សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាគួរឲ្យសរសើរណាស់ណាដេតនិងយ៉ាយ៉ាធ្វើបុណ្យរួមគ្នាដោយប្រគេនលុយយ៉ាងច្រើនដល់ព្រះសង្ឃប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃទំនាក់ទំនងស្នេហារវាងតារាសម្ដែងថៃប្រុសល្បីឈ្មោះលោកណាដេតនិងកញ្ញាយ៉ាយ៉ាកាន់តែផ្អែមល្ហែមខ្លាំងឡើងខ្លាំងឡើងធ្វើឲ្យមហាជននិងអ្នកគាំទ្រជាច្រើនលួចច្រណែនអ្នកទាំងពីរមិនស្ទើរនោះទេជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះអ្នកទាំងពីរបានធ្វើឲ្យមហាជនជាច្រើនភ្ញាក់ផ្អើលនិងលន់មាត់សរសើរគ្រប់គ្នានៅពេលអ្នកទាំងពីរបានដឹកដៃគ្នារួមជាមួយគ្រួសារទៅធ្វើបុណ្យរួមគ្នានៅឯវត្តមួយកន្លែងនិងថែមទាំងប្រគេនលុយដល់ព្រះសង្ឃរហូតដល់$2,52,183ប្រមាណជា $75,000 ដុល្លារអាមេរិកថែមទៀតផងគួរបញ្ជាក់ផងដែរថាថវិកាទាំងអស់នោះមិនមែនជារបស់គ្រួសារលោកណាដេកនិងកញ្ញាយ៉ាយ៉ាទាំងស្រុងនោះទេតែវាបានមកពីការចូលបុណ្យរបស់ញាតិមិត្តជិតឆ្ងាយនិងអ្នកគាំទ្ររបស់អ្នកទាំងពីរជាច្រើនផងដែរចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចា៎ណាដេកនិងយ៉ាយ៉ាធ្វើបុណ្យរួមគ្នាដល់ប្រគេនលុយយ៉ាងច្រើនដល់ព្រះសង្ឃចា៎ដែលមានចំនួនលុយរហូតដល់ចាចិត្តប្រមាណ$75,000អាមេរិកថែមទៀតផងចានាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា